សួស្តីអ្នកទាំងគ្នាបងប្អូនមកជាមួយកំរងនេះរីសនាប់ជាមួយនឹងអត្តមននៅនិយាយពីសម្បិនឃើញមានផ្ទៃពោះសម្បិននេះគេមានផ្ទៃពោះអាចតេតងជាមួយនឹងរឿងជាច្រើនហើយអ្នកអាចវិនិច្ឆ័យទៅតាមជីវិតពិតរបស់អ្នកដំបូងវាអាចជាការឆ្លងបញ្ចាំងអំពីជីវិតប្រចាំថ្ងៃរបស់អ្នកព្រោះអ្នកអាចនឹងសម័យចង់បានកូនជាមួយនឹងមនុស្សដែលអ្នកស្រឡាញ់ប៉ុន្តែដល់មានបញ្ហាខ្លះខ្លះអ្នកមិនអាចធ្វើបានដូច្នេះទើបអាចឲ្យអ្នកមានសម្បិនបែបនេះឡើងមកលើពីនេះទៅទៀតប្រសិនបើអ្នកនៅក្នុងចិត្តមានការភ័យខ្លាចចំពោះរឿងមានផ្ទៃពោះនោះវាក៏អាចធ្វើឲ្យអ្នកកើតមានសុបិនបែបនេះឡើងមកដែរនៅក្នុងទស្សនៈនៃការទូទាយអំពីសុបិនដែលឃើញខ្លួនឯងមានផ្ទៃពោះបង្ហាញអំពីជីវិតដែលមានភាពរីករាយនិងការកើនឡើងនៃទ្រព្យសម្បត្តិនិងសក្តានុពលសមត្ថភាពរីចម្រើនជាដើមតោះមកយល់ដឹងអំពីអត្ថន័យផ្សេងៗចំពោះការដែលសុបិនឃើញមានផ្ទៃពោះប្រសិនបើអ្នកសម្បិនឃើញអំពីការមានផ្ទៃពោះវាភាគច្រើនបង្ហាញថាអ្នកបានចំណាយពេលច្រើននៅក្នុងការបញ្ចប់គម្រោងមួយឬក្នុងការស្វែងរកសក្តានុពលថ្មីឬអេរីយ៉ាបថ្មីមួយសម្បិនអំពីការមានផ្ទៃពោះមិនសំខាន់ថាអ្នកនៅក្នុងជីវិតពិតមានការពោះពោះមែនឬក៏អត់នោះទេតែវាបង្ហាញថាអាចមានអ្នកនៅក្បែរអ្នកមានផ្ទៃពោះហើយអត្ថន័យនេះក៏មានភាពខុសគ្នាទៅតាមរូបភាពទាំងអស់នោះដែរដូច្នេះនិយាយជាទូទៅបើសិនបើអ្នកជាមនុស្សស្រីហើយសម្បិនឃើញខ្លួនឯងមានផ្ទៃពោះវាបង្ហាញថាអ្នកនៅទទួលបាននៅការកើនឡើងនៅទ្រព្យសម្បត្តិនិងជីវិតរីករាយប្រសិនបើអ្នកជាក្មេងស្រីឬនារីជំទង់កាន់តែសុបិនអំពីការមានផ្ទៃពោះហើយមានភាពរីករាយនោះមានន័យថាអ្នកនឹងទទួលបានសុខសុភមង្គលនិងស្នេហាឬវាបង្ហាញអំពីការចំណាយរបស់អ្នកចំពោះជីវិតរីករាយរបស់អ្នកដទៃប្រសិនបើក្រៃសុបិនបែបនេះធ្វើឲ្យអ្នកមិនសប្បាយចិត្តមានន័យថាអ្នកឃើញខ្លួនឯងមានផ្ទៃពោះប៉ុន្តែអត់សប្បាយចិត្តវិញនោះមានន័យថាអ្នកនឹងជួបបញ្ហាប្រសិនបើអ្នកជាស្រីមានអាយុវ័យគ្រប់ការហើយមានសុបិនអំពីការមានផ្ទៃពោះអាចបង្ហាញអំពីបំណងប្រាថ្នាចង់មានផ្ទៃពោះនៅក្នុងជីវិតពិតរបស់អ្នកប្រសិនបើអ្នកជាស្ត្រីដែលមានកូនហើយហើយសុបិនខ្លួនឯងមានពោពោះនោះវាបង្ហាញថាអ្នកនឹងមានជីវិតគ្រួសារដ៏រីករាយមួយឬអ្នកកំពុងតែមានការរំកាអង្គជាមួយនឹងប្តីរបស់អ្នកប៉ុន្តែនឹងបាននឹកដល់ភាពផ្អែមល្ហែមដែលអ្នកទាំងពីរធ្លាប់មានកំឡុងពេលទៅតារៀបការបានលេចឡើងនៅក្នុងសុបិនរបស់អ្នកបើអ្នកជាបុរសឬមនុស្សវ័យចំណាស់សុបិនឃើញមានផ្ទៃពោះវាបង្ហាញថាអ្នកចង់បានកូនឬចង់បានចៅបើអ្នកជាកំឡោះឬក្រមុំសុបិនអំពីការមានផ្ទៃពោះឬទារកទើបកើតនោះវាបង្ហាញអំពីការកកើតនៃគំនិតផលិតផលឬបបិសោថ្មីបើអ្នកសុបិនថាមានផ្ទៃពោះប៉ុន្តែក៏រលូតកូនវិញនោះវាបង្ហាញអំពីគម្រោងការណាមួយនឹងត្រូវអ្នកបំផ្លាញចោលប្រសិនបើអ្នកជាបុរសហើយសុបិនថាប្រពន្ធរបស់អ្នកមានផ្ទៃពោះនោះបង្ហាញថាអ្នកនឹងទទួលបានលាភសំណាងជាច្រើនប្រសិនបើអ្នកជាស្ត្រីហើយសុបិនឃើញបុរសម្នាក់មានផ្ទៃពោះនោះវាបង្ហាញថាបុរសម្នាក់នោះនឹងមកចែករំលែកបន្ទុកពីអ្នកឬបរិមម្នាក់នោះនឹងបង្កើតសមិទ្ធផលថ្មីៗច្រើនទៀតសុបិនអំពីការមានផ្ទៃពោះបង្ហាញអំពីរឿងគ្រប់យ៉ាងនឹងទៅមុខដោយរលូនហើយអ្នកនឹងមានសំណាងអូខេអស់ហើយជាមួយនឹងអត្ថបទនេះជើងសង្ឃឹមតារាអង្គនេះរីករាយសម្រាប់កុំភ្លេចជួយ like និង subscribe អាចរកអានអត្ថបទផ្សេងៗទៅក្នុងជាមួយនឹងសុបិននិមិត្តជាច្រើនផ្សេងទៀតទៅលើទំព័រ kamrong.com កុំភ្លេចជួយ like និង subscribe ជួយគ្នានៅវីដេអូបន្ទាប់